លោកអង្ញាគួចមិញលីបានធ្វើការផ្សព្វផ្សាយនៅសិភៅថ្មីដែលខ្លួនទៅតែនិពន្ធចប់នៅក្នុងនោះសិភៅនោះមានចំណងជើងថាកំណត់រកស៊ីគួចមិញលីជាសិភៅស្នាដៃថ្មីគំនិតរកស៊ីគួចមិញលីគឺជាសិភៅស្នាដៃនិពន្ធថ្មីរបស់លោកអង្ញាវិជ្ជបណ្ឌិតគួចមិញលីស្ថាបនិកក្រុមហ៊ុនមិញលីជាគួច Education ដែលមានកម្រាស់346ទំព័រជាស្នាដៃទី6របស់លោកដែលបានបោះពុម្ពលើកទី1ចំនួន 3,000 ក្បាលត្រូវបានសម្ពោធជាផ្លូវការហើយដែលធ្វើឡើងកាលពីព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2019នេះនៅបណ្ណាគារ Monument Book and Toy សាខាវិមានឯករាជ្យដែលមានវត្តមានលោកអង្ញានិងអ្នកចូលរួមជាច្រើនទៀតប្រមាណ80នាក់លោកញាវិជ្ជបណ្ឌិតគួចមិញលីបានដឹងថាសិភៅដែលលោកសរសេរថ្មីនេះគឺចង់បង្ហាញអំពីការងារអនុវត្តនៅក្នុងជីវិតអាជីពជាធុរកិច្ចជនជាគំនិតទស្សនៈទានជាយោបល់ការយល់ឃើញនិងជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកអុកញាផ្ទាល់នៅក្នុងនាមជាធុរកិច្ចជនវិស័យអប់រំម្នាក់ឈានមុខគេនៅកម្ពុជានៅដើម្បីបង្ហាញពីគំនិតសម្បូរបែបនៃយុទ្ធសាស្ត្រធ្វើជំនួញប្រកបដោយនិរន្តរភាពផ្ដល់វិធីសាស្ត្រនិងជាគន្លឹះក្នុងការលើកទឹកចិត្តខ្លះៗដើម្បីសម្រេចគោលដៅជីវិតមិនថានៅក្នុងអាជីពការងារគ្រួសារការសិក្សានិងសហគមន៍ជាដើមនេះជាលើកទី6ឯងសភាខ្ញុំដែលបានបោះពុំបាទហើយសភើមុនហ្នឹងដែលពេញនិយមផងដែរគឺចក្ខុវិស័យ108នេះជាសភើលើកទី6ដែលគេហៅថាកំណត់រុស្ស៊ីរបស់អង្គការគុយមីងលីហើយលើកទី6នេះគឺខ្ញុំសង្ឃឹមថាមានការគាំទ្រច្រើនពីមហាជនទាំងឡាយបាទខ្ញុំបានទៅសេចក្ដីសភើច្រើនភាគច្រើនការណែនាំប្រពរាអំពីធ្វើអាជីវកម្មដល់អ្នកសហគ្រិនវ័យក្មេងហើយនិងយុវជនយើងផ្សេងៗទៀតដែលមានអនាគតថាចង់រុស្ស៊ីចឹងណាបាទគោលដៅរបស់ខ្ញុំគឺដើម្បីចែកមលែកដល់ចំណេះដឹងការណែនាំដើម្បីធ្វើម៉េចឲ្យប្រជាជនខ្មែរយើងគាត់មានភាពជោគជ័យហើយមានការជឿនលឿនក្នុងអនាគតរបស់គាត់បាទលោកអង្ញាមេងលីជាគួចបានដឹងទៀតថាសិភើនេះគឺចង់បណ្ដោះឲ្យយុវជនចំនួនក្រោយមានភាពក្លាហាននិងរឹងមាំមានឆន្ទៈមនសិការការទទូចតស៊ូព្យាយាមម្ចាស់ការនិងមិនប្រញាប់ចុះចាញ់ចំពោះបញ្ហាកើតមានឡើងចំពោះមុខគឺចង់បណ្ដោះឲ្យយុវជនមានវប្បធម៌ចែករំលែកដោយការបរិច្ចាគថវិកាបានពីសង្គមទៅឲ្យសង្គមវិញនិងជាកម្រងបណ្ដុំទស្សនៈមួយស្ដីពីគំនិតរកស៊ីដែលយើងងាយនឹងអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃដែលកម្រងបណ្ដុំទស្សនៈទាំងនោះរួមបញ្ចូលនៅបទពិសោធន៍ជាច្រើនដែលស្ដែងពីការអនុវត្តផ្ទាល់ដៃនៃជីវិតការងាររបស់លោកផ្ទាល់ជាមួយគ្នានេះដែរលោកបានបញ្ជាក់ថាជាជំហានដំបូងលោកបានបោះពុម្ពសៀវភៅនេះចំនួន 3,000 ក្បាលដោយនៅក្នុងនោះសៀវភៅមួយចំនួននឹងត្រូវបានចែកជូនអ្នកគិតថ្លៃហើយសៀវភៅដែលនៅក្រៅពីនោះនឹងត្រូវដាក់លក់នៅតាមបណ្ដាបណ្ណាគារហើយថវិកាដែលទទួលពីការលក់នឹងត្រូវបញ្ចូលទៅក្នុងមូលនិធិសកម្មភាពសប្បុរសធម៌នៅក្នុងបុព្វហេតុអក្ខរកម្មរបស់យុវជនកម្ពុជាលោកញ៉ាបានដឹងថានៅពេលខាងមុខនេះលោកនឹងសរសេរសិភៅបន្ថែមជាបន្តបន្ទាប់ដើម្បីចូលរួមអប់រំដល់យុវជនចំនួនក្រោយព្រោះសិភៅអានច្រើនចេះច្រើនកាន់ចំណេះ